OS River Cambodia ឯកទេសជាបាសុភាពសុភ័ក្ខនោះដល់មកភាពថាតាហេតុអ្វីបានជាមានជំងឺប្រភេទថ្មីកូវីដ-19នេះបាទលោកស្រីបានមកពីមនុស្សបកើតឬក៏សត្វបាទសត្វអីសត្វអីមកពីណាបាទហេតុអីក៏ដល់ថ្នាក់នេះហើយអ្វីដែលខ្ញុំពេញពិភពលោកហើយខ្ញុំអង្កេតឃើញប្រិមិត្តក៏ដូចជាលោកកតោខ្ញុំអង្កេតឃើញថានៅប្រទេសចិនហ្នឹងគេប្រហែលខែមុនហ្នឹងគេចូលចិត្តទៅទស្សនាចរនៅប្រទេសចិនអញ្ចឹងហើយក៏ឃើញមានស៊ុបគេចូលចិត្តស៊ុបអីគេហៅស៊ុបអាកាជីវអីសត្វកាជីវបាទសត្វកាជីវនេះមិនធម្មតាទេអស់លោកបាទជាបើប៉ុន្តែកុំមើលមុខវាមុខកាចណាស់បាទមុខបើសាចកុំនិយាយលោកកតោកាជីវអាចខំគោងាប់អាចខំគោងាប់គោខំកបីបាទកុំគិតថាគោកាជីវប្រពន្ធក៏ដៃខំគោមិនងាប់ខំងាប់អត់បានទេខំមកជាជក់ឈាមទៀតបាទពឹសសាហាវណាស់អញ្ចឹងឃើញថាបងប្អូនប្រជាជនជនជាតិចិនគេចូលចិត្តសុបហើយខ្ញុំមិនគាត់តែលឺខ្ញុំក៏ឃើញមុខខ្ញុំទទួលទានបានទេបាទឥឡូវសូមឲ្យលោកកតុងរៀបការជូនប្រិយមិត្តយើងបាទបាទឥឡូវលោកស្រីគឺអ្នកជំនាញខាងសុខាភិបាលទើបតែធ្វើការសិក្សាស្រាវជ្រាវថាតើមូលហេតុអ្វីបានជាមានជំងឺប្រភេទរលាកសួតថ្មីកូវីដ-19នេះបាទបាទគេបានកំណត់សម្គាល់ឃើញថាប្រភេទនេះគេហៅថាកូវីដ-19 virus បាទហើយដែលប្រភពចេញពីសត្វពស់អូបាទបាទពីសត្វពស់តែម្ដងបាទហើយដែលសត្វជាសត្វព្រៃក្នុងចំណោមសត្វដទៃទៀតនឹងតែបានគេលក់ចែកចាយពេញទៅទីផ្សារតែម្ដងបាទនៅទីក្រុងហូវូហានសំទោសបាទទីក្រុងវូហានអញ្ចឹងទីផ្សារនេះហើយដែលជាដើមហេតុនៃការផ្ទុះនៅជំងឺរលាកសួតនេះដំបូងគេបាទដោយសារតែអ្នកស្រាវជ្រាវបានរកឃើញថាកូដឬប្រូតេអ៊ីននៅក្នុងវីរុសគឺស្រដៀងនឹងសត្វពស់ដែរដែលយោងតាមសារព័ត៌មាន CNA ក៏បានដឹងដែរថាសត្វពស់តែងតែចាប់សត្វប្រជៀវនៅក្នុងព្រៃដែលធ្វើជាអាហារដែលជាមូលហេតុនឹងពស់ហ្នឹងគឺឆ្លងវីរុសពីប្រជៀវតែម្ដងបាទបាទអញ្ចឹងយោងតាមទីភ្នាក់ងារសារព័ត៌មាន Reuters ក៏បានដឹងដែរថាវីរុសកូវីដ-19នេះគឺមានដើមកំណើតពីទីក្រុង Wuhan នៃប្រទេសចិនដែលត្រូវបានគេតាមដាននិងត្រូវបានគេនិយាយថាប្រភពចេញពីផ្សារលក់សត្វព្រៃខុសច្បាប់បាទហើយអគ្គយុវឋានវិជ្ជាមណ្ឌលត្រួតពិនិត្យនឹងបង្ការជំងឺរបស់ប្រទេសមួយនេះគឺលោកសាវហ្វូលោកសាវហ្វូក៏បាននិយាយផងដែរថាវីរុសថ្មីនេះគឺស្ទើរតែ 70% ប្រហាក់ប្រហែលទៅនឹងវីរុសនៃជំងឺសាបាទដែលកើតចេញពីសត្វប្រជៀវដូច្នេះអ្នកវិទ្យាសាស្ត្របានប៉ាន់ស្មានថាសត្វប្រជៀវក៏អាចជាប្រភពនៃការឆ្លងប្រភេទថ្មីនេះពោលគឺចម្លងពីសត្វទៅមនុស្សតែម្ដងក្រុមអ្នកជំនាញបានលើកឡើងថាពួកគេចាប់បានសត្វប្រជៀវដែលជាដើមហេតុនៃមេរោគបន្ទាប់ពីថតរូបរបស់អ្នកស្រុកវូហានទៅបរិភោគស៊ុបប្រជៀវយ៉ាងគួរឲ្យខ្ពើមដែលចែកផ្សាយបន្តគ្នាពេញទៅបណ្ដាញសង្គមចំណែកក្រោយពួកគេមិនដឹងច្បាស់ថាមេរោគនៅក្នុងសត្វប្រជៀវដែលឆ្លងមកមនុស្សយ៉ាងដូចប្រេចទេប៉ុន្តែគេយល់ថាវាតាក់ទងដែលនៅពេលនេះគឺសត្វប្រជៀវជាប្រភពនៃជំងឺសាដែលបានផ្ទុះឡើងកាលពីអំឡុងឆ្នាំ2003រួចមកហើយដែលបណ្ដាលឲ្យមនុស្សស្លាប់ប្រមាណជា71,000នាក់ហើយរដ្ឋាភិបាលចិនក៏បានអំពាវនាវឲ្យឈប់បរិភោគសត្វប្រជៀវនិងសត្វព្រៃដទៃទៀតជាបន្ទាន់ប៉ុន្តែហាក់ដូចជាគ្មានប្រសិទ្ធភាពចំពោះប្រជាជនចិននោះទេបាទអញ្ចឹងប្រភពខ្លះនោះក៏បានបញ្ជាក់ដែរថាអ្នកខ្លះបានទិញប្រជៀវយកមកហូបរហូតដល់2,000ក្បាលឯនោះបាទហើយប្រភពនៃបញ្ហានេះក៏បានកើតឡើងតែម្ដងហើយរហូតមកដល់ពេលនេះប្រទេសចិនបញ្ជាក់ថាអ្នកដែលកើតជំងឺបាទអ្នកដែលបានកើតជំងឺដែលឆ្លងហៅថា virus corona នេះគឺស្លាប់នោះប្រមាណជា80នាក់ហើយបាទហើយដែលកំពុងតែឆ្លងហើយនោះគឺប្រមាណជា73,000នាក់អស់លោកស្រីអញ្ចឹងអ្នកវិទ្យាសាស្ត្រកំពុងតែបន្តរករកគេហៅថាវ៉ាក់ស៊ីនថ្នាំបង្ការដែលអាចចាក់ការពារបានបាទឮថាឃើញហើយហើយប្រភពព័ត៌មានខ្លះថាមិនទាន់រកឃើញនៅឡើយទេវ៉ាក់សាំងដែលអាចចាក់ការពារជំងឺនេះបាទប៉ុន្តែអ្វីដែលយើងកំពុងតែធ្វើនោះគឺការដាក់នៅម៉ាស៊ីន scan បាទប្រភេទ scan ខ្យល់នៅឯតាមប្រលានយន្តហោះអន្តរជាតិសំខាន់ៗបាទហើយដោយ like អស់លោកស្រីបាទ
lưu tham miên tì krong pra mang chìa đọc pra mùi nó lô kè dụ bà nơi ai chân bà nơi chân là lớp bà ca hà son tiết hết bà bà ca hà son nó cứ thế bắt tì krong chùm nôn đọc pra mùi ở ai chân cho tầm rồng khang này ở ai chân khang nó có ở ai chân này bà chân cho đàm bây cầm áo virus vì riêng đá căn tại khlang tư khlang tư miên này là co sang xùm nôm rướng túc mà cái chọc túc mà cái chọc túc mà cái chọc bà anh nha thôi nông khét Hubei protection ban đặt thi công sa rốc chấm nôn đập ram mũi bắt mần áo chân chồ đam bay tốc cắt cả rìa đào bằng thảm tiết nơi khnông cả tu virus corona các bắt thi công chấm nôn đập ram mũi nít vừa áo papal đập chia chun ram man ha sub liên nè anh nô ba tràn mệt tên sẽ va cam đất chun sa thi nát đôi chi phải đai ba phơi rột phơi cầm tay làn cong nâng xà lan tre bàn bất tiện đam bay bệnh chốc cho là chân chồ nông tì cong nơi tì rung khét vũ hán cả ham khót cả prapra diên dun ai cái chun nâng tre bàn chấp đam phong đài nơi ngày tì mà phơi bờ môi cà pin xà mạnh ní khét khai bạc ra nơi còn đa à triết đam bay túc phơi tùm ní sầm rập rột dun sầm cướp bản toán có đôi rút dân rút hai bị ba nâng xe vá xa thiên nạp xênh xênh à nhá thô mô thân ba nị dây thả lan krong chùm nuôn bay rồi đọc cường nâng rút dân chân nuôn pra man pra mối bọn cường nâng trâu đắc áo pra xong rạp rì chìa chân nâng nông krong đài chăm bách nông cá thơ đồng nà ba lưu lúc xoay đến bàn chiếc hai bà thi công chùm nuôn đọc rằm môi nơi ai bật tích chân trở bàn bất chìa xa bố màn áo bóng bóng chân chết chân tròn tập vinh tập màu thế bà xa miên cả tục sát hai làn krong làn xa thi nãy cổ màn ách ở rốt đây tục lời nâng bác làn sửng cổ bằng toàn vinh bà miên cả rịp chóng bà miên cả rịp chóng mình trây xuất khắp bà chọn bên tên bà chỉ vì sao cứ mình trai số khắp ba là tam mình tiếp đến đây nó cứ cầm phong tài trim rồi quên bên tên ha lô lô xoay được trong sủng liệu bông bẹ đầy dương mưa tới sắp tới được biết mà plastic từng khao từng áo cứ tha dương sổ sao tha này chỉ về đại chốn thôi bà tôi bây chỉ minh ca tu nuôi chủng ngư đọc ca sao được biết ni men bên tay mình trai số khắp ba luôn mình ban sủng ngon buôn được tiếc thì đó cứ tránh mó tam mình tiếp đến riêng luôn bấm pin phe cách ban nhàng là o bà đào dương cho tôi đại chỉ tiếp bấm phát chứng buồn và chia bỏ rót bọc luôn thôi đời lấy lô kiện dụ lô lô xoay bề mặt nơi ai thì còn hong kong vẫn cứ lấy anh nhà thô cứ ban ham mình ao lụa mà tranh từ cao sọc đặt hạt tại mà đó bị bùi bờ rắm bị đầm rêu ca nó không sọc mình cũng còn lô lô xoay bà chẳng thế cứ rót tháp ba hong kong nó cứ vừa ca và cả ham khuất mình ao tiếp xa nó cứ lụa mà tranh từ cao sọc thế bà đầm bay tục cút cút nó không sọc tại mà đó booster tại đại stock hơi bà nít chia sẻ chùm năng muối đại dương từ ban bay rót tháp ba hong kong tại mà đó bà đòi lại nơi chỉ cầm mạc cái ở lô sấy anh nhà thơ tập bật dạng khăn chụp bùa cá tinh mạc bị sơn nặng bị chia bọt bị bọt bị chia bọt bàn chu cho bao u o từ tinh mạc cực cực nỉ đại đã cầm nát sầm rạp menu mình đấy ai tinh mạc bàn dạng trai một phát tài chụp nuốt đắp vào nó bà mình ai ở tinh lớp bị chụp nuốt đắp thế hơi trời vẫn hai nhà tạ sơn nhà là bàn tiết từ ai tinh ba nó lô sấy bà đôi chỉ từ tinh sim cả chừng cứ vẫn hai tạ sơn nhà bán hơi rất bất nấy cứ đầm bay thì nia tha cà cột cùng mang nước tới tam cột đá hơi cướp quan được không đầm bắn đầm bay bình chia nâng cà phê nâu chấm ngư chlong prophet virus corona này bà hai alo lo xoay chia phái cứ slap đầm bầu một phát nước cứ nơi hù bảy bà nơi khen hù bảy và toa mà tới xiềng hái bà slap chia và toa nơi Wuhan tiền bà anh chẳng trả nó alo lo xoay cầm bông tay parliamentan hai đứa này hai thái nó cầm bông tay nhỏ đại nhỏ trường hai lô sợi có tham ba thái chơi dịch cái cả đại thái bộ chưa pro từ miền mạc bẹt cực kỳ bà vì pro cầm bông tay tu rìa đa là không có thể thái đại hỏi đại chỉ có thể tp và tập bị trận nơi Việt Nam nó có miền cả tu nơi chúng người đã đại miền hà thị buôn cả này hỏi đại slap đại sa về đây này đại lại được Campuchia cứ tham gia sầm đại địa châu có lô ban bạch
រួចមកហើយកាលពីថ្ងៃមិញសម័យដែរបាទសម្ដេចបញ្ជាក់ថាគ្មានករណីនេះផ្ទុះឡើងនៅកម្ពុជានៅឡើយទេស្របពេលដែលរដ្ឋមន្ត្រីក្រសួងសុខាភិបាលក៏បានបញ្ជាក់ដូចនេះដែរថាសូមគុំមានការចលាចលជ្រួលច្បាប់ប៉ុន្តែយ៉ាងណាក៏ដោយអំពាវនាវឲ្យប្រជាពលរដ្ឋកម្ពុជាទាំងអស់មានការប្រុងប្រយ័ត្ននិងប្រើប្រាស់ម៉ាស់ការពារតាមដែលអាចធ្វើទៅបានបាទអលលោកស្រីអ្នកនាងកញ្ញាឃើញហើយថាកំពុងតែវឹកវរនៅឯពិភពលោកថាពិភពលោកទៅចោះណានៅក្នុងតំបន់អាស៊ីឃើញថាក្នុងតំបន់អាស៊ីផ្អើលរឿងវ៉ៃរុសនឹងមួយគឺកូវីដតែម្ដងកូវីដដូចឈ្មោះដូចឡានមិនហ្នឹងបាទឡានកូវីដឡាកូវីដឡាកូវីដមានឡានកូវីដឡានកូវីដបាទចំនួននេះដូចប៉ែតជាងកូវីដខ្ញុំធ្លាប់ព័ត៌មានដែលធានអឹមទទួលបានគឺនៅព្រឹកមិញនេះគឺរដ្ឋាភិបាលអាមេរិកក៏បានប្រកាសដែរថាពលរដ្ឋរបស់ខ្លួនក៏បានស្លាប់ដោយសារជំងឺប្រភេទវ៉ៃរុសស្មីកូវីដចំនួន3នាក់ដែរបាទបាទអញ្ចឹងសូមឲ្យបងប្អូននៅប្រទេសកម្ពុជានេះបាទសូមឲ្យបងប្អូននៅប្រទេសកម្ពុជាយើងកុំឲ្យមានបាទសូមឲ្យទេវតាដែលថែរក្សាប្រទេសកម្ពុជាកុំឲ្យមានជំងឺនេះមកឲ្យប្រជាជនកម្ពុជាឲ្យសោះប៉ុន្តែសូមឲ្យបងប្អូនប្រយ័ត្នទាំងអស់គ្នាមិនមែនថាអាងទៅទេវតាទេយើងក៏ត្រូវជួយខ្លួនយើងដែរបាទគាត់ថាសូមវត្ថុដ៏ស័ក្តិសិទ្ធិជួយធ្វើម៉េចក្រងប្រទេសកម្ពុជានឹងកុំឲ្យមានវ៉ៃរុសនឹងចូលបានដាច់ខាតបាទហើយអរលោកស្រីខ្ញុំបាទសូមអនុញ្ញាតបញ្ជាក់បន្តិចដែរលោកកញ្ញាសម្រាប់និស្សិតកម្ពុជាយើងដែលកំពុងតែសិក្សានៅប្រទេសចិននោះបាទនិស្សិតច្រើនណាស់ប្រហែលជាជាង200នាក់ឯនោះបាទមិនតែនិស្សិតទេមន្ត្រីប៉ូលីសមន្ត្រីយោធាបាទឡាយសម្រាប់និស្សិតយើងបាទហើយយើងមានពលកររបស់យើងនៅប្រទេសចិននឹងមួយចំនួនទៀតនោះក៏កំពុងតែត្រៀមបង្ការជំងឺប្រភេទនេះដែរហើយសម្ដេចដេជោក៏បានអំពាវនាវដែរដល់បងប្អូននិស្សិតរបស់យើងនៅទីនោះដែលត្រូវបានហាមឃាត់មិនឲ្យធ្វើការឆ្លងកាត់មកកម្ពុជាទេដោយសារតែមានការព្រួយបារម្ភនេះឯងអញ្ចឹងហើយបានរដ្ឋាភិបាលអាជ្ញាធរចិនគឺមិនអនុញ្ញាតឲ្យបងប្អូនធ្វើដំណើរមកកម្ពុជាបានក្នុងរយៈពេលនេះពីព្រោះកំពុងតែប្រកាសអាសន្នប៉ុន្តែសម្ដេចតេជោលោកបានជម្រាបទៅបងប្អូនវិញថាសូមមានការទំនាក់ទំនងជាមួយនឹងស្ថានទូតបាទរបស់កម្ពុជាយើងប្រចាំនៅទីក្រុងមួយមួយនៃប្រទេសចិនទៅហើយនឹងរីការរាល់សភាពការមានការសង្ស័យករណីឆ្លងនៅជំងឺនេះក្នុងចំណោមនិស្សិតកម្ពុជាយើងផងដែរហើយនឹងត្រៀមលក្ខណៈឲ្យបានល្អក្នុងការបង្ការនិងទប់ស្កាត់ជំងឺនេះកុំឲ្យមានការប៉ះពាល់ទៅដល់អាយុជីវិតរបស់បងប្អូនជានិស្សិតនិងពលកររបស់យើងនៅឯប្រទេសចិនផងដែរបាទហើយមួយទៀតគឺអលលូស្រីតាក់ទងទៅនឹងវ៉ៃរុសនេះដែរគឺសម្រាប់ចូលឆ្នាំចិនហើយលោកគេបាទបាទធម្មតាគឺមានអ្នកវិនិយោគអ្នករកស៊ីពាណិជ្ជករចិនច្រើនណាស់ដែលបានចាក់ចេញពីកម្ពុជាក្នុងអំឡុងមុនឆ្នាំចិននេះបាទឥឡូវនេះគឺគាត់កំពុងតែកក់កុញនៅឯស្រុកកំណើតរបស់ខ្លួនដែលនឹងត្រូវវិលត្រឡប់ចូលមកកម្ពុជាវិញដើម្បីមកប្រកបរបរអាជីវកម្មមុខជំនួញរបស់គាត់លោកកញ្ញាយល់ថាយ៉ាងម៉េចដែរនេះជាចំណុចព្រួយបារម្ភមួយដែរទេបាទខ្ញុំចំពោះខ្ញុំគឺព្រួយបារម្ភត្រង់ម៉េចគាត់ធម្មតាគាត់មករស់ស៊ីនៅប្រទេសកម្ពុជាដល់ពេលណាបុណ្យចូលឆ្នាំរបស់គាត់គាត់ត្រូវទៅជួបជុំបងប្អូនរបស់គាត់ក្រុមគ្រួសាររបស់គាត់ប៉ុន្តែចប់ពីបុណ្យជាតិរបស់ពួកគាត់ចូលឆ្នាំរបស់ពួកគាត់គាត់ត្រឡប់មកវិញប៉ុន្តែការត្រឡប់មកវិញគឺការព្រួយបារម្ភបាទព្រួយបារម្ភគឺខ្លាចគាត់មានផ្ទុកអីអីយើងគាត់មកឆ្លងអីអីនៅកន្លែងនេះអញ្ចឹងសូមឲ្យបងប្អូននៅតាមច្រកនីមួយនីមួយមេត្តាប្រយ័ត្នប្រយែងឲ្យបានត្រឹមត្រូវបាទព្យាយាមបាទសូមបីយើងប្រយ័ត្នយើងអ្នកតែមើលការខុសត្រូវហ្នឹងក៏ត្រូវតែពាក់ម៉ាស់ដែរបាទត្រូវតែ scan ស្អី virus អីបានត្រឹមត្រូវឬក៏ទៅបាញ់អាស្អី spray អីសម្លាប់មេរោគហ្នឹងសិនសូមឲ្យចូលនេះការគិតរបស់ខ្ញុំហើយបើយោងទៅតាមជនជាតិចិនខ្លះដែលគាត់ធ្លាប់ស្គាល់ខ្ញុំណាគាត់និយាយថាបន្ទាប់ពីចូលឆ្នាំចិនហើយនេះបាទបងប្អូនជនជាតិចិននឹងវិលត្រឡប់មករកស៊ីនៅប្រទេសកម្ពុជាកាន់តែច្រើនកាន់តែល្អដោយសារមនុស្សដែលជនជាតិចិនដែលទៅពីមុនហ្នឹងគឺវាចប់សពគ្រប់ហើយប៉ុន្តែចិនដែលមកម្ដងទៀតបន្ទាប់ពីចូលឆ្នាំចិនហើយនេះគឺមនុស្សដែលរកស៊ីច្បាស់លាស់ពិតប្រាកដ
miên lui miên cạn trầm trầy ớt miên chết là mau căn đai xa mà rây mau bỏ co ạ xong thì sao cái ớt đi mà nút trầm trầy rô xí trầm trầy kiếm khiêm nông niêm khiêm nông niêm chỉ nẹ xa bùa miên mà nẹ xông tay ốp ốp xa tổ nơi đầm nắng đi bà để cho thuê mạch mà rô xí nơi bà tiết khám ái sẽ được cách cam chí căn thả lò bà sốc xong được phim ออกคุณ สันติภาพ មានបណ្ដឹងហើយបាទបាទចំណែកឯនៅក្រុងសៀមរាបឯនោះវិញគឺមន្ត្រីសុខាភិបាលដែលដឹកនាំដោយលោកប្រធានមន្ទីរសុខាភិបាលខេត្តសៀមរាបគឺលោកក្រសរ៉ាត់បាទដឹកនាំកម្លាំងជំនាញមន្ត្រីសុខាភិបាលរបស់ខ្លួនគឺប្រចាំការ 24 ម៉ោងលើ 24 ម៉ោងនៅឯអាកាសយានដ្ឋានអន្តរជាតិតែម្ដងអូឡូសៃដែលរហូតដល់យើងមានបំពាក់នៅឧបករណ៍ទំនើបគឺ ចាំស្កែនរបស់ភេទវីរុសនេះសម្រាប់អ្នកដំណើរឆ្លងទៅឆ្លងមកគឺឲ្យសញ្ញាដឹងបាទប៉ុន្តែមិនទាន់មានករណីណាមួយដែលត្រូវបានរកឃើញថាផ្ទុះនៅកម្ពុជាឬក៏នៅក្រុងសៀមរាបនោះទេបាទនេះគឺជាកិច្ចខិតខំប្រឹងប្រែងរបស់មន្ត្រីសុខាភិបាលនៃខេត្តសៀមរាបផងដែរដែលធានអឹមសូមចូលរួមកោតសរសើរបាទ